ចានេះនិយាយឈួតទៅឈួតទៅចា ហើយដែរស្រោចទឹកអត់ ហ៎ ដែរស្រោចទឹកអត់ លោកអើយមួយសិលម្ដងមួយសិលម្ដងអញហ្នឹងណា ចឹងមាត់ដែរដែរផ្ការីកក្នុងមាត់ទេ អាផ្លោនិយាយផ្លែផ្លែច្រើនមែនផើងផ្កាមកកណោមិនទិញទៅឈោមាត់អញយកទៅដាំដល់ផើងផ្កា ឃើញយាយយាយហូបស្រាមលូអត់ អូយាយអញហូបដល់ថ្ងៃក្រហមតែបមាត់គាត់ហ៎អាហ្នឹងយាយអញកាពីឡាមលូចឹងអត់មិញធ្វើចឹង ដឹងណាស់ហើយស្គាល់មុខអត់ អាផ្លោយអញរៀនថ្នាក់ទី3យ៉ាងាប់អត់ស្គាល់មុខ មុខណាមុខ នេះទៅមុខ មិនចេះណាខាងឆ្វេង តែនេះឈួតទេថាអញឈួតមែនទេនេះស្អីទេនេះស្វែងអញនេះស្វែងអត់ដឹងស្វែងស្ដាំមិនអាតុកតុកតុកអញងាប់ ចេះណាខាងលើ អានេះភ្លឺទៅភ្លឺទៅអញនេះឈួតតាមវាដែរលើដល់លើ លើណោះចឹងខាង ឈ្នះឯង ខាងស្ដាំខាងណាខាងស្ដាំ ហ៎ ខាងស្ដាំ អញស៊ីបាយដល់ឯងស្ដាំ បាច់ធ្វើស្មឺអេមិននិយាយទៀតហើយអាមាត់ពាក់បែកជើង ខែនេះដឹងដាច់ខែដឹងសាម៉ាន 32 ទេលេខចេញម៉ីហ៎អើយ និយាយទៀតទៅ អមាស់គូតអេអត់ដល់កោសហ្នឹងហ្មងអាងាប់អត់ប្រាប់អញអាងាប់ឯងទេ អញសញ្ញោឯងសិតអញឈួត អញចេះភាសាហ្នឹងចុះ អញធ្វើអីចេះហើយទេថាហ្នឹងគេជ្រុំចឹងទៅទៅចឹង ខ្ញុំជឿជាក់ថាបងឯងមិន ណែ និយាយចប់ឡើយទេនិយាយចឹងលោកប្រុសមកពីអាម៉ាល់ណាណា ខ្ញុំមកយូរហើយ អូគេមកយូរអាងាប់អត់ប្រាប់អញទេមកយូរហើយ ហើយបងឯងក៏មិនទាន់និយាយចប់ដែរ បាទ ហើយចប់បើសិនជាចង់និយាយទៅហើយឆាប់និយាយឲ្យចប់មកខ្ញុំកំពុងតែចាំស្ដាប់ ទៅនិយាយឲ្យចប់ទៅ និយាយរឿងស្អីគេណាគេនិយាយអីគេ និយាយឲ្យចប់ទៅចាំ បង អញទិញ ឯងទៅតែនិយាយបាញ់មិញនេះឥឡូវបងឯងចង់ភ្លេចតាមមែនទេ លោកគឺខ្ញុំនិយាយស្អីគេអាអេ បើសិនជាចង់និយាយដើមខ្ញុំហើយនឹងសត្វជ្រុងឆាប់និយាយជាបន្តទៀតចុះខ្ញុំតែស្ដាប់បងឯងនិយាយ លោកគឺអាណាគេទៅប្រាប់អាណាគេអឺ មិនចាំបាច់អាណាប្រាប់ទេ អត់ជួយនិយាយអញអាងាប់នេះនិយាយអស់នេះឯងនិយាយតែឯង អញនិយាយបានតិចហើយនិយាយច្រើនជាងអញ មិនចាំបាច់អាណាប្រាប់ទាំងអស់ព្រោះតែខ្ញុំធ្វើដំណើរមកដល់ទីនេះតាំងពីយូរហើយ ខ្ញុំនិយាយថាម៉េចលោក បងឯងនិយាយអីក៏ខ្ញុំដឹងដែរ អឺមកចោលគេផ្ដេសផ្ដាសចឹងលោកគឺខ្ញុំអត់មានលុយបង់ទេណាអាបរហាគេហ្នឹងជ្រៅជ្រៅណាលុយអា បងឯងគិតថាខ្ញុំមិនបានដឹងរឿងហើយខ្ញុំបរិហាគេសម្រាប់បងឯងទាំងពីរនាក់អញ្ចឹងមែនទេ បាទអាពាក្យបរហាគេហ្នឹងជ្រៅណា បងឯងថាខ្ញុំរស់នៅជាមួយនឹងកជ្រងនោះ អេ មិនតែប៉ុណ្ណោះសូម្បីតែបងផ្លុយក៏និយាយដែរ និយាយថាម៉េច និយាយថាខ្ញុំរស់នៅក្នុងបន្ទប់ជាមួយតែសត្វកញ្ជ្រងតែមួយគត់មិនតែប៉ុណ្ណោះថ្នាក់ថ្នមថែរក្សាមួយទឹកឲ្យបោះអែលមានអារម្មណ៍ញាស់មួយផោះយ៉ាងនេះ មកតាំងហ្នឹងហ៎ មកទាំងពេលមនន់ញុះផោះណោះ មកតាំងដើមរឿងហ៎ ហើយបងប្រវីអីក៏បាននិយាយដែរ ថាម៉េច ឬមួយក៏បងឯងភ្លេច បើបើមនុស្សអត់ដឹងហង បើសិនជាសត្វកញ្ជ្រោងមានកូនជាមួយនឹងលោករិទ្ធមែននោះ ដល់រឿងឯង លឿនសត្វកញ្ជ្រោងមុខលោករិទ្ធបងឯងធ្វើយកកូននោះដើម្បីធ្វើដំណើរទៅតាមភូមិដើម្បីយកលុយពីអ្នកភូមិ ច្បាស់ចែ អូយកទាំងឆ្នាំហ្នឹងណោះបោទាំងឆ្នាំហ្នឹងណោះហ្នឹងលោកអើយមិនរឿងខ្ញុំមិននិយាយលោកប្រុសទេអានេះវាសួរឯងទៅផ្ទះហ្នឹងយូរម៉េះខ្ញុំថាឥឡូវដោះស្រាយគ្នា បើសិនជាបងឯងមិននិយាយដើមខ្ញុំទេបងឯងនិយាយដើមតែណា អូគេខ្ញុំនិយាយរឿងកូនចែះលងមិនកាជ្រោងឯងកូនចែះលង រួចចុះលោករិទ្ធនោះមិនឈ្មោះរបស់ខ្ញុំ លោកអើយអារិតក្នុងភូមិខ្ញុំហ៎អារិតកូនតារុញណាចៅយាយរាវហ៎ដឹងធ្វើនេះអាចគត់អាងាប់ពីចិត្តតែទៅអត់គួរនិយាយអញទេ វាមិនដែលមានឈ្មោះមនុស្សឯណាឈ្មោះរុញឈ្មោះរាវអញ្ចឹងទេបើឯងទាំងពីរអ្នកមានអ្វីដែលត្រូវដោះសារទៀតឆាប់និយាយបញ្ចប់ ខ្ញុំនិយាយតែអារិតនោះទេលោកអើយ អារិទ្ធហ្នឹងកូនរឹម ហាចដូនមួយអារុយហ៎ នៅភូមិរុន អឺចៅយាយរឹប ចៅយាយរឹបតារាវហ្នឹង នឹងនឹងណាមួយរឹប ហើយលាញ់កូនលាញ់ជ្រូក ឡាញ់កូនចែះលោក រួចចុះការងារទួនាទីអីសម្រាប់បងឯងដែលត្រូវនិយាយដើមនឹងអ្នកដទៃ អាងាប់នេះអ្នកសួរខ្ញុំខ្ញុំប្រាប់ទៅថាខ្ញុំនឹងរឹក ឯងចេះតែមកទម្លាក់បន្ទុកលើអញ លោកអើយជួយអញដល់មកអា វាអ្នក តែនេះ ឆ្ងល់មុនខ្ញុំ រួច ទេ ទៅជ្រុងពោះធំនោះយ៉ាងម៉េចដែរ និយាយទៅ ថាកូនចែះលោកពោះធំកូនចែះលោកពោះធំហើយជាមួយអារិតកូនតារុញហើយអត់ស្ដាប់គ្នាបានទេ ណែសួរវារឿងអីវាដឹងទាំងអស់ខ្ញុំមកដឹងទេខ្ញុំក៏ឆ្ងល់ទេបើខ្ញុំលាសិនខ្ញុំញាប់ទៅទិញអាមរុល មកចាក់អាស្អីទៅនេះ និយាយមួយ ថាជួយអញហងខ្ញុំអត់មាននិយាយលើកក្រោយទេ ខ្ញុំនិយាយ ការងារទួនាទីមានច្រើនណាស់សម្រាប់បងឯងដែលត្រូវធ្វើ បាទ ថ្ងៃក្រោយបើសិនជានិយាយដើមអ្នកដតីអញ្ចឹងទៀតមិនថារូបខ្ញុំគឺឬមួយក៏អ្នកដតីហើយការងារមិនធ្វើខ្ញុំក៏មិនទុកបងឯងរស់នៅក្នុងវិមានរបស់ខ្ញុំដែរ អត់ខ្ញុំឆ្ងល់លោកប្រុសអីខឹងខឹងខ្ញុំណាណាខ្ញុំនិយាយណោះសោះហ្នឹង ព្រោះតែបងឯងនិយាយដើមគេ អី មិនដើមគេក៏និយាយដើមខ្ញុំដែរ ចឹងតើលោកប្រុសឯងមួយជ្រុងមែនទេអើលោកអើយថាអត់មានទេខ្ញុំនិយាយចេះលោកចេះលោកចេះលោក តាមមែនទេ